តែបងប្អូនអើយដល់ម៉ោងកោះផ្ទះចាំចាស់ហើយទៅហើយមកកតុយចុងក្រោយទៅសុបបាទឥឡូវកំពុងបេះបន្លែបេះប្លុកកំពុងកាប់កោគ្រឿងបដាបដាហើយតែមានគ្រប់មុខមានសត្វចូលមានកាំងអោមានអីបាទតែជលក់ណាកោឆ្ងាមទេមើលពុះនៅអាយ៉ាអាយ៉ាយ៉ាយ៉ាកាឡាក់ហោមៃហោមចេញចិនចាស់មកកតុយមកហើយនេះមើលក្បាលគេខ្លួនគេនេះកកឡើងហើយបន្លែហើយនេះដាក់សិតទៅដល់មកហូបហើយមានឆៃយ៉ាតែងងាប់បានផុតចិត្តអស់បាទជិតធូរដាក់3ធូរមកទៅទុកចុះតែងាយ